ចាប់មុននឹងការប្រគំតន្ត្រីសពរស្ធធម៌ដែលត្រូវធ្វើឡើងនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2021ដែលត្រូវនឹងទិវានៃក្តីស្រឡាញ់19កុម្ភៈ កាលពីថ្ងៃទី12ខែកុម្ភៈកន្លងមកនេះកញ្ញាតនច័ន្ទសីមាបានងាកមកចាប់ដៃគូឡើងវិញជាមួយលោកខេមបន្ថែមដើម្បីបង្កើនប្រជាប្រិយភាពជាពិសេសនៅមុនថ្ងៃឡើងឆាកតន្ត្រីនៅក្នុងថ្ងៃបុណ្យនៃក្តីស្រឡាញ់ស្រាប់តែអ្នកទាំងពីរបានឃើញជិះនៅរថយន្តទំនើបស្របគ្នាមកចូលរួមសោមជាមួយនឹងបទចម្រៀងរហូតមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីថ្ងៃទី12ខែកុម្ភៈកន្លងមកនេះកញ្ញាតនច័ន្ទសីមានិងលោកខេមបានជិះរថ
្រាន់មកហាត់សមចម្រៀងសោះតែម្នាក់ៗជិះរថយន្តទំនើបយ៉ាងហ៊ឺហាបំផុតជាក់ស្ដែងលោកខេបានជិះនៅរថយន្តរ៉ូរយដែលមានតម្លៃមកចូលរួមខោប្លែកពីសពមួយដងនេះជាលើកដំបូងដែលអ្នកទាំងពីរប៉ះគ្នាលើកឆាកតន្ត្រីចុះពីលើរថយន្តរ៉ូរយលោកខេមសុំមិននិយាយអ្វីទាំងអស់ទាក់ទងទៅនឹងរថយន្តមួយនេះយើងនៅចាំបានកាលពីដើមឆ្នាំ2021កញ្ញាតនច័ន្ទសីមាក៏មាននឹងការចាប់អារម្មណ៍ខ្លាំងពីសំណាក់ទស្សនិកជនក្រោយពីនាងបានចាប់ដៃគូច្រៀងជាមួយនឹងកម្ពូលតារាចម្រៀងលោកព្រះសវណ្ណដែលឡាយចុងក្រោយនេះនាងបែរជាមកចាប់ដៃគូជាមួយនឹងលោកខេមឡើងវិញដែលបានចេញនៅបទចម្រៀងថ្មីថ្មីជាបន្តបន្ទាប់កញ្ញាតនច័ន្ទសីមាបានរៀបរាប់ប្រាប់ថាតារាចម្រៀងទាំងពីររូបគឺជាដៃគូដ៏ល្អនាងពិតជាមានសំណាងខ្លាំងណាស់ដែលបានច្រៀងជាមួយនឹងកម្ពូលតារាចម្រៀងទាំងពីរដូចនេះចាសម្រាប់នាងខ្ញុំពិតជាមានអារម្មណ៍ថាអស្ចារ្យមែនទែនខ្ញុំជាសិល្បៈការនីអាចថាក្មេងចំនួនក្រោយមួយដែលទើបតែនឹងចាប់ផ្ដើមនៅក្នុងវិថីសិល្បៈប៉ុន្តែសម្រាប់នាងខ្ញុំលោតមកឈានជើងអាចចាប់ដៃគូច្រៀងជាមួយនឹងកម្ពូលតារាចម្រៀងព្រះសុវត្ថិក៏ដូចជាកម្ពូលតារាចម្រៀងគឺបងប្រុសខេមគឺខ្ញុំពិតជាមានអារម្មណ៍ថាខ្លួនឯងពិតជាអស្ចារ្យមែនទែនហើយសម្រាប់អារម្មណ៍ដែលខ្ញុំធ្វើការរួមគ្នាជាមួយនឹងបងប្រុសទាំងពីរគឺពោពេញទៅដោយស្នាមញញឹមពោពេញទៅដោយក្តីស្រឡាញ់និងការបើកបេះដូងទាំងអស់គ្នាផងដែរមិនមានការលំបាកអីទេព្រោះដោយសារតែយើងធ្វើការជាលក្ខណៈធីមលក្ខណៈគ្រួសារបទចម្រៀងលោកខេមនិងកញ្ញាតនច័ន្ទសីមាកំពុងអង្រួនបេះដូងយុវវ័យជាច្រើនឲ្យស្លងអារម្មណ៍ឆាប់ឆាប់ខាងមុខអ្នកទាំងពីរនឹងចេញនូវបទចម្រៀងថ្មីៗជាបន្តបន្តទៀតដើម្បីអបអរសាទរបុណ្យឆ្នាំថ្មីប្រពៃណីខ្មែរហើយសម្រាប់បើកទំព័រថ្មីនេះគឺខ្ញុំក៏ដូចជាបងខេមទើបតែចេញមួយបទទេប៉ុន្តែយើងមានជាអាល់ប៊ុមបន្ទាប់ពីការផ្ទុះបទសុំ Wi-Fi គឺយើងចាប់ដៃគូគ្នាបង្កើតនូវអាល់ប៊ុមថ្មីផងដែរចាឆាប់ឆាប់ហ្នឹងគឺយើងចេញបន្តបន្តបន្តគ្នាចាប់ពីឥឡូវទៅរហូតដល់មុនចូលឆ្នាំខ្មែរយើងមានបទជាបទប្រពៃណីជារបៀបជាតលុងឡាំលាវរំវងហើយក៏មានបទញាក់ខ្លះដែរក៏ប៉ុន្តែអ្វីដែលសំខាន់កាឡាក់ស៊ីយើងឆ្នាំនេះគឺយើងផ្ដោតទៅលើបទប្រពៃណីឲ្យបានច្រើនដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគាត់បានរងកំសាន្តនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីបងបាទកញ្ញាតនច័ន្ទសីមានិងលោកខេមរំពឹងថាការចាប់ដៃគូគ្នាឡើងវិញនេះនឹងធ្វើឲ្យផ្ទុះខ្លាំងមិនចាញ់ពេលដែលអ្នកទាំងពីរចេញនៅបទចម្រៀងសុំ Wi-Fi កាលពីឆ្នាំមុន